អ្នកដឹកនាំរឿង Titanic នាយកវ័យខ្លាស់ជុំវិញការបាត់នាវាមួយទឹក Titan ប្រទេសកាណាដាអ្នកដឹកនាំរឿង Hollywood ដ៏ល្បីលោក جيم ខេមរុនដែលជាអ្នកដឹកនាំរឿងកប៉ាល់ Titanic នៅក្នុងឆ្នាំ1997បានប្រັບផ្សាយព័ត៌មាន BBC របស់ចក្រភពអង់គ្លេសថាការបាត់បង់នាវាមួយទឹកដល់បានជួចទៅពីនិតខ្មោចកប៉ាល់ Titanic គឺជារឿងដ៏រន្ធត់និងព្រឺព្រួចបំផុត សម្រាប់រូបលោកនេះបងយងតាមប្រភព BBC ចេញផ្សាយនាថ្ងៃទី23មិថុនា2023នេះលោកเจมខាំរុនអាយុ68ឆ្នាំជាជនជាតិកាណាដាដែលធ្លាប់បានបញ្ចប់ការច្រមុជទឹកចំនួន33លើកទៅកាន់ក្មួយកប៉ាល់ទីតានិកបាននិយាយថាគាត់នៅលើកប៉ាល់មួយកាលពីថ្ងៃទី18មិថុនាឆ្នាំ2023កន្លងទៅនៅពេលដែលនាវិកមុជទឹកមានឈ្មោះថាទីតានបានបាត់ ហើយមិនបានដឹងអំពីវារហូតមកដល់ថ្ងៃច័ន្ទលុះនៅពេលគាត់បានដឹងថានីវេមួយទឹកបានបាត់ដាននិងបាត់ការតាក់ទងក្នុងពេលតែមួយគាត់បានសង្ស័យព្រ្លៀមព្រ្លៀមថាច្បាស់ជាមានគ្រូមន្ត្រាយលោកបាននិយាយថាខ្ញុំមានអារម្មណ៍ថារំខត់ខ្លាំងនៅអវ័យដែលបានកើតឡើងចំពោះប្រព័ន្ធអេເລັກត្រូនិកនិងប្រព័ន្ធតាក់ទងរបស់នីវេមួយទឹករោងប្រាជ័យហើយឧបករណ៍បញ្ជូនតាមដានក៏រោងប្រាជ័យក្នុងពេលដំណាលគ្នា ភ្លៀបភ្លាមនោះខ្ញុំបានទរសាបទៅអ្នកស្គាល់គ្នាមួយចំនួននៅក្នុងសហគមន៍ជ្រុំមួយទឹកក្នុងរយៈពេលប្រហែល1ម៉ោងខ្ញុំទទួលបានការពិនដោយតទៅពួកគេបានជុសទៅដល់បាតสมុតញោះពួកគេស្ថិតនៅជំរឿ3500មែត្រដើម្បីចំពោះទៅបាតជំរឿ3800មែត្រការតេតងរបស់ពួកគេត្រូវបានបាត់បង់ហើយការរោគរ ෝග ត្រូវបានបាត់បង់ដូចគ្នាហើយខ្ញុំបាននិយាយភ្លាមៗថាអ្នកមិនអាចបាត់បង់តេតងនៃការរោគរ ෝග រួមគ្នា ដោយគ្មានក្រុមហ៊ុនត្រៃដ៏ធุนធ្ងរដែលរងកម្លាំងខ្លាំងនោះទេហើយរឿងដំបងដែលកើតឡើងក្នុងជាតិរបស់យើងគឺនីវៀរោងកាបំផ្លិចបំផ្លាញកាលពីថ្ងៃទី22មិថុនាកន្លងទៅមន្ត្រីជំនាញម្នាក់ដែលមកពីកងតោបចឹងទឹកអាមេរិកបានប្រាប់សារព័ត៌មាន CBS News ដែលជាដៃគូរបស់ BBC ថាកងតោបចឹងទឹកបានរកឃើញភេបមិនធម្មតានៃសូសាប់ដែលស្រោបនឹងការបំផ្ទុះភ្លាមៗបន្ទាប់ពីនីវៀ មួយទឹកទីតានបានបាត់បងតំណាក់តំណងមន្ត្រីរូបនេះបានបន្តទៀតថាព័ត៌មាននេះត្រូវបានបញ្ជូនបន្តទៅក្រមឆ្មាំឆ្នេរសមុទ្រអាមេរិកដល់បីបងរួមកម្មនៃតំបន់ស្វ័យរងយោងតាមរបាយការណ៍របស់សារព័ត៌មាន CNN កាលពីថ្ងៃទី22បានអឲ្យដឹងថាក្រុមហ៊ុន Ocean Gate ជាម្ចាស់នាវាមួយទឹកទីតានឈ្មោះថាអ្នកជីនៅក្នុងនាវាមួយទឹកទាំង5អ្នកបានបាត់បងជីវិតហើយ ដោយសារតែគំតិគំទីដែលត្រូវបានរកឃើញក្នុងដំបន់រោគរងនៃនាវាមួយទឹកដែលបានបាត់នោះត្រូវបានអ្នកជំនាញវាដំឡៃថាគឺជាបំណែក២ផ្នែកខាងក្រៅនៃនាវាមួយទឹកទីតាន